ប្រហែល9គុណនឹង100ឬក៏200ផងក៏មិនដឹងព្រោះបើតាមដឹងតួឯក BM21 លោកទាហានសៀមឈ្លានពាននៅជួរមុខសម្បើមណាស់ពេលសម្រាប់ចូលមុខដូចជាមិនមីកមិនស្គាល់ភ្លើងអីចឹងយោធាថៃនៅថ្ងៃនេះបានរាយការណ៍ថាទាហានរបស់ខ្លួនទី8និងទី9ហើយដែលខ្សែជីវីនៅក្នុងការប្រយុទ្ធតាមព្រំដែនជាមួយនឹងកងទ័ពដ៏អង់អាចរបស់កម្ពុជាយោងតាមកាសែត90បានចុះផ្សាយថានៅក្នុងគេហទំព័ររបស់កងកម្លាំងយោធាថៃបានរាយការណ៍នៅថ្ងៃនេះថាទាហានទី8និងទី9ហើយត្រូវបានសម្លាប់នៅក្នុងចន្លោះព្រំដែនជាមួយនឹងកម្ពុជានៅក្នុងនោះពលទាហានដែលមានឈ្មោះចាំងឆៃអាយុ22ឆ្នាំមកពីឃុំប៊ូបាននៅស្រុកយ៉ាន់ថាឡេតនៅឯខេត្តហ្គាឡាស៊ីនដែលជាអ្នកកាន់កាំភ្លើងយន្តនៃកងវរៈសេនាតូចថ្មើរជើងលេខ3និងកងវរៈសេនាធំថ្មើរជើងលេខ112នៃកងយោធាភូមិភាគទី1ត្រូវបានសម្លាប់នៅក្នុងប្រតិបត្តិការនៅសមរភូមិបឹងតាខ្វាន់បានកងផាងស្រុកតាប្រយ៉ានៃខេត្តស្រះកែវនិងទាហានទី9បានស្លាប់នៅក្នុងការប្រយុទ្ធដាច់ដោយឡែកមួយទៀតបន្ទាប់ពីត្រូវបានវាយប្រហារដោយគ្រាប់កាំភ្លើងត្បាល់របស់កម្ពុជាយោធាសៀមបាននិយាយថានេះគឺជាទាហានទី8និងទី9ហើយដែលស្លាប់ក្រោមដៃរបស់ទាហានកម្ពុជាដែលស្ដាប់មើលទៅដូចជាគួរឲ្យអស់សំណើចខ្លាំងណាស់និងសបញ្ជាក់ឲ្យឃើញថាថៃសម្ដែងនិងលាក់បាំងគ្រប់រឿងព្រោះបើតាមដឹងអំឡុងដែលពេលខ្មែរវាសង្គ្រប់វិញយ៉ាងចាស់ដៃក្រោមអំណាចនៃតួឯក BM21 កាលពីយប់មិញគ្រប់សមរភូមិជួរមុខគឺថៃបានស្លាប់រប៉ារប៉ាយនិងបាក់ទ័ពរហូតមេទ័ពថៃប្រកាសអាសន្នក៏ហៅកូនចៅប្រជុំជាបន្ទាន់ដោយមិននឹកស្មានថាសមត្ថភាពកងទ័ពកម្ពុជាខ្លាំងយ៉ាងនេះដែលខ្លួនធ្លាប់តែមើលស្រាលថានឹងវាយបំបាក់ឲ្យបាក់ស្បាត់នោះហើយថែមទាំងបង្កើនការត្រួតពិនិត្យគ្រប់ច្រកល្ហកថែមទៀតផងខ្លាចមានចារកម្មយកព័ត៌មានសម្ងាត់ឲ្យកម្ពុជាក្រោយខ្មែរដាក់ចំគោលដៅសំខាន់របស់ទាហានសៀមឲ្យសភ្នែកហេតុដូច្នេះតួលេខទី8អាចគុណទៅនឹង100ឬក៏200ដងផងក៏មិនដឹងកុំពូកែលាក់បាំងពេកក្រដាស់មិនអាចខ្ចប់ភ្លើងកើតនោះទេ